Thì con mau về nào vậy? Mau về bình. U cho ban chờ mấy ông. Hay do ban ta lũ nó nào vậy ông? Tục làm chỗ hà mòn đôi nhìn lưng đấy nha. ស្វាគមន៍មកកាន់រដូវកាលថ្មីនៃកម្មវិធីផ្លូវទៅស្រុកវគ្គ4នៅក្នុងរដូវកាលថ្មីនេះយើងនឹងនាំអ្នកទាំងអស់គ្នាទៅកាន់កោះស្អាតស្អាតក្នុងប្រទេសកម្ពុជាវិញម្ដងទស្សនិកជនភាគច្រើនមិនបានស្គាល់កោះទាំងនោះទេហើយថែមទាំងមិនបានដឹងថាក្រៅពីកន្លែងទេសចរធម្មតាយើងក៏នៅមានកន្លែងស្អាតស្អាតនិងប្លែកៗជាច្រើនទៀតកំពុងរង់ចាំអ្នកទាំងអស់គ្នាទៅដល់ហើយនៅក្នុងវគ្គនេះយើងនឹងធ្វើដំណើរទៅកាន់កោះកុងក្រៅដែលស្ថិតនៅក្នុងខេត្តកោះកុងទាំងអស់គ្នាជួបពីអ្នកខ្ញុំទៀនហើយព្រឹកនេះគឺខ្ញុំទៅកោះមកកោះទី1នេះគឺកោះពេជ្រមិនមែននៅត្រង់ហ្នឹងទេគឺទៅបន្តទៀតតែមកជុំគ្នានៅនេះសិនហ្នឹងហើយអឺហ្នឹងហើយហើយព្រឹកហ្នឹងយើងទៅកោះហ្នឹងមិនមែនជិះឡានក៏មិនមែនជិះទូកក៏មិនមែនជិះម៉ូតូស៊ីក្លូឯដែរគឺយើងជិះគឺយើងជិះ helicopter នេះអូយ so excited មែនទេអត់តែលោកអេកេងយល់សោះឃើញជិះ helicopter តែឥឡូវបានមែនតើនេះជិះមែនតើហើយក៏អរគុណទៅដល់បងបងខាង wildlife valley ហ្នឹងមែនតើដែល make it happen ហើយឲ្យពួកយើងរួមដំណើរជាមួយពួកគាត់ទៅកាន់ខាងកោះកុងអញ្ចឹងយើងទៅមើលទាំងអស់គ្នាថាតើនៅក្នុង helicopter នោះមានអីអីផ្លៃផ្លៃអញ្ចឹងណាហើយ view ពីលើមកដែរអញ្ចឹងតោះទៅទាំងអស់គ្នានេះគឺជាបទពិសោធន៍លើកទី1របស់ពួកខ្ញុំក្នុងការជិះ helicopter ហើយទស្សនវិជ្ជាដែលពួកយើងបានឃើញតាមផ្លូវវាពិតជាប្លែកជាជាងការជិះរថយន្តព្រៃឈើសត្វព្រៃបឹងសមុទ្រវាពិតជាប្លែកភ្នែកមែនទែនសម្រាប់ការមើលពីលើអាកាសហើយការការពារធនធានទាំងនេះសុទ្ធតែមានការចូលរួមពីយើងទាំងអស់គ្នាក្នុងនោះវាក៏ជាផ្នែកមួយនៃអង្គការ Wildlife Alliance នៅក្នុងសកម្មភាពនេះដែរបន្ទាប់ពីធ្វើដំណើរប្រហែលជា30នាទីយើងបានមកដល់ស្នាក់ការល្បាតដែលស្ថិតនៅក្នុងស្រុកស្រែអំបិលមកនឹងជិះមកជិះនៅលើ helicopter នឹងឃើញគេខ្លះហ្មងឃើញអូយើងជិះទៅលើខ្ពស់ឃើញពពកឃើញអីហើយឃើញព្រៃឈើអីអត់ដែរឃើញអញ្ចឹងទេធ្លាប់ជិះវៀងភ្នំហ៎តែមិញនឹងជិះចូលភ្នំហ៎ជិះចូលភ្នំហើយហោះកាត់ល្បឹកអាចឆ្លងភ្នំហ៎គេហៅឆ្លងភ្នំថាអត់យាយឆ្លងភ្នំជិះចូលដើមឈើចាអឡើយយើងចូលទៅខាងអ្នកណាការល្បាតស្រែអំបិលនេះគាត់ចុះមកជួបក្រុមការងារគាត់នៅស្រែខាងស្រែអំបិលហ្នឹងតិចហ្នឹងហើយយើងបន្តដំណើរទៅទៀតយើងកំពុងមកមើលឃ្លាំងនេះដែលគេចាប់អីវ៉ាន់ហើយយកមកទុកនៅក្នុងហ្នឹងមានដូចជាម៉ាស៊ីនកាត់ឈើម៉ាស៊ីនកាត់ឈើកំភ្លើងមានតង្ហាមអាពាក់សត្វពាក់អីនោះពួកគាត់ចាប់បាទពួកគាត់ចូលរៀបតបនៅក្នុងព្រៃហើយឃើញអ្នកកាប់ឈើអ្នកដាក់អន្ទាក់សត្វអីហ្នឹងពួកគាត់ចាប់ឧបករណ៍របស់ពួកហ្នឹងមកគឺຕົកក្នុងឃ្លាំងនេះហើយអ្នកទាំងអស់គ្នាមើលទៅក្នុងឃ្លាំងគាត់ຕົកនេះគឺរាប់ពាន់ម៉ាស៊ីនហ្មងហើយទាំងអស់ហ្នឹងអស់រយៈពេល10ឆ្នាំហ្នឹងគាត់ប្រាប់មិញគាត់ប្រាប់មុនហ្នឹងថា10ឆ្នាំឆន់ម៉ាស៊ីនមែនតើអ្នកទាំងអស់គ្នាហើយមានរយៈសត្វអីកែនោះដូចជាមងត្រីទៅអត់មងតាក់សាក់ស្លាប់អត់ដឹងណាមកទៅដូចគេចាប់ត្រីត្រីណាក្នុងត្រីអូស្នែងតាក់សាក់ស្នែងតាក់សាក់ឈរមែនតើមានតាំងពីកភ្លើងមែនតើកភ្លើងឆ្មៃហើយអីនោះក៏គាត់ចាប់បានដែរនេះគឺខុសប្លែកពីវគ្គមុនក្នុងការធ្វើដំណើរទៅកោះមួយទៀតតែអ្វីដែលពិសេសនោះគឺយើងនឹងធ្វើដំណើរតាមដងព្រៃម្ដងហើយនេះគឺជាទិដ្ឋភាពនៃកោះ Dead Eco Resort ដែលស្ថិតនៅលើដងព្រៃតាតៃឥឡូវនេះមុននឹងយើងធ្វើដំណើរទៅកោះកុងក្រៅ
ខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីទេសភាពនៅលើកោះអណ្ដែតជាមុនសិនរមណីយដ្ឋានមួយនេះស្ថិតនៅក្នុងឃុំតាតៃក្រោមស្រុកកោះកុងខេត្តកោះកុងនិងមានចម្ងាយប្រហែល20គីឡូម៉ែត្រពីក្រុងខេមរភូមិន្ទហើយនេះក៏ជាតំបន់អេកូទេសចរមួយដែលទាំងភ្ញៀវជាតិនិងអន្តរជាតិមិនអាចមើលរំលងបាននៅពេលមកកំសាន្តនៅខេត្តមួយនេះអ្វីដែលកាន់តែពិសេសនោះអ្នកអាចធ្វើដំណើរទៅលេងទឹកជ្រោះតាតៃនិងជិះទូកលេងកំសាន្តតាមដងព្រែកនិងសកម្មភាពដើរព្រៃជាដើមហើយនេះគឺជាផ្នែកមួយនៃដំណើរកំសាន្តរបស់យើងនៅក្នុងវគ្គនេះហើយថ្ងៃនេះយើងនឹងនាំអ្នកទាំងអស់គ្នាទៅកោះកុងក្រៅដែលខាងកោះអណ្ដែតរីសតគាត់បានរៀបតួឲ្យយើងហ្នឹងណានៅតាមផ្លូវទៅកោះកុងក្រៅហ្នឹងយើងមានทัวร์ជិបជប់នៅក្នុងតាំងទីហ្នឹងហើយមានកន្លែងឈប់ឲ្យយើងមើលតាមផ្លូវអញ្ចឹងព្រោះដោយសារតែនៅកោះកុងក្រៅអត់ទាន់អភិវឌ្ឍមែនតើអីអញ្ចឹងមានតែឆ្នេរស្អាតស្អាតអីអញ្ចឹងណាហើយយើងនឹងទៅមើលទាំងអស់គ្នា We excited to see yes. ឆ្នេរអូខេតើឥឡូវយើងឡើងទូកហ្មងណាទូកយើងមកដល់ហើយតាមពិតទៅយើងមានផ្លូវជាច្រើនដើម្បីទៅដល់កោះកុងក្រៅប៉ុន្តែនៅក្នុងវគ្គនេះយើងនឹងធ្វើដំណើរតាមរយៈដងព្រែកដោយសារតែយើងចង់ឃើញទេសភាពតាមផ្លូវនិងជីវភាពរស់នៅរបស់ប្រជាជនផងដែរអ្វីដែលកាន់តែពិសេសនោះគឺកោះអណ្ដែត Eco Resort បានត្រៀមនូវអាហារពេលព្រឹកសម្រាប់ពួកយើងដូចដែលអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងមិនយូរប៉ុន្មានណាយើងក៏បានធ្វើដំណើរមកដល់កោះស្រឡៃនេះយើងមកតាមផ្លូវយើងជិះកាត់កោះស្រឡៅនេះកោះស្រឡៅហ្នឹងហើយហើយគេនៅហ្នឹងគេនេសាទហើយគេសបោក្តាមអីគេក្តាមសេះក្តាមថ្មអញ្ចឹងណាពូអញ្ចឹងនឹងឯងពួកគាត់នៅនេះរកស៊ីគឺនេសាទសត្វហ្នឹងហើយមានប្រជាជនរស់នៅច្រើនដែរហើយយើងផ្លូវដែលយើងជិះកាត់ទៅកោះកុងក្រៅហ្នឹងយើងឈៀងចូលមើលមកផ្លែតទៅណោះអញ្ចឹងតិចទៀតយើងបន្តតាយើងទៅមុខទៀតចាំមើលខាងពូទូគាត់ឈប់នៅណាទៀតចាំយើងប្រាប់ទៀតណោះយើងទៅមើលទាំងអស់គ្នាសំខាន់យើងមកដល់កោះប្រាំងហើយនឹងហើយមកដល់អូឆ្នេរស្អាតឡើងដែរនេះទឹកឡើងហើយទឹកឡើងថ្លាទឹកឡើងថ្លាគួរចង់បើសិនជានេះដូចយើងមានផូលហើយទឹកល្បមមួយហ្មងណាហ្នឹងហើយតឯងហ្មងនៅដាច់សាយាតឯងហ្មងបើខ្ញុំសង់តែនឹងហើយឲ្យឆ្នេរស្អាតមែនតើហើយទឹកឡើងថ្លាហ្មងគួរចង់មួយហ្មងទឹកហើយស្ងាត់ស្រួលណាហ្នឹងហើយកោះប្រាំងកោះហ្នឹងហើយកាមុនគេប្រាប់ថាមានមនុស្សមានប្រាំងរស់នៅតែអុយឥឡូវអត់ឃើញប្រាំងមួយសោះកោះភូតគេភូតគេអរេគេហើតែហើយម៉ូមិនកន្លែងនៅហើយហ្នឹងហើយដោយសារតែគេគាត់ប្រាប់ថាដោយសារតែនៅហ្នឹងគេហៅកោះប្រាំងហ្នឹងគឺដោយសារកាមុនជនជាតិប្រាំងគាត់មកសង់ផ្ទះឬក៏ ខ្ចោះអីនៅលើហ្នឹងអញ្ចឹងណាចាំគេហៅហ្នឹងហើយហៅកោះប្រាំងអញ្ចឹងទៅតែឥឡូវយើងដើរទៅវាខ្សាច់លេងសិនណាហើយនឹងមិនខ្សាច់ទេអត់ទេទៅឡើងកដាលទៅនោះទៀតសបោខ្សាច់ជាងហ្នឹងឯងនេះជាលើកទី1របស់ពួកយើងដែលបានឃើញវាខ្សាច់ធំបែបនេះទេសភាពបែបនេះកើតឡើងនៅពេលដែលទឹកសមុទ្រចាប់ផ្ដើមញៀចហើយក៏អាស្រ័យទៅតាមរដូវផងដែរបើសិនជាអ្នកទាំងអស់គ្នាមានបំណងមកលេងនៅទីនេះគួរតែសាកសួរព័ត៌មានពីប្រជាជនដែលរស់នៅទីនោះជាមុនសិនតាមផ្លូវបន្តទៅកោះកុងក្រៅយើងក៏បានជួបជាមួយពូមីងដែលកំពុងនេសាទហើយយើងក៏បានចូលទៅលេងពួកគាត់ពីគាត់មកពីណាវិញមកពីពេញអូខ្យល់បានច្រើនមែនអ្ហ៎ច្រើនតាំងពីម៉ោង3យប់ហ្នឹងបានប៉ុណ្្នឹងហ៎មែនបើអាមួយម៉ោងរាវអង្គិតឈឹងមកហ្នឹងអឺហើយយកទៅលក់នៅណាវិញអ្ហ៎មួយដបងពាក់7ឥឡូវដល់ភ្លឺឡើងពាក់7ហើយជ្រៅហើយយកបានទៅលក់នៅណាវិញអ្ហ៎ខ្យល់នឹងទៅលក់ទៅណាបើ3ថ្ងៃក៏យកម្ដងនេះអូយើងយកទៅຕົកមែនបាទຕົកតាមស្រួល5ម៉ាត់ដូចមនុស្សស្រីហ្នឹង
ដល់ត្រូវក្រៅគេຫາមាត់ដែរហើយគេមកតែងនៅដល់ផ្ទះមែនអ៊ំក៏មកតកាយគេលើកអូបាទតកាយគេលើកដែរចង់ញ៉ាំអត់ជឿពាក់កដាលអ៊ំពាក់ពាក់កដាលតាពាក់តៅលើកលើយើងមកដល់កន្លែងគាត់ហៀវចំនេះអានេះគេហៅខ្យងឲ្យគេអ៊ំគេហៅងៀវហូលហូលបាទអូធ្លាប់តែស្គាល់ងៀវលីហូលអានេះងៀវហូលចងហូលទៀតអូខេចងវាងៀវឯងហើយគាត់មកដល់គាត់កំពុងហៅខ្យងនេះឥឡូវយើងទិញគាត់គាត់ថាបានប៉ុណ្ណេះគាត់រហូតតាំងម៉ោង3ភ្លឺហ្នឹងហើយឡើងម៉ោង3យប់បងពាក់7ពាក់7តោះនេះអ៊ំជួយគាត់ចាខ្ញុំមកទៅពួកគាត់ណាដូចជាសុបាយរីករាយនឹងការនៅសាបែបនេះហ្នឹងថ្ងៃពេលអាគាត់បើមកឃើញកឡនអញលំលំអូខេឥឡូវយើងបានមកដល់ភូមិលំដំហើយហើយកន្លែងហ្នឹងគឺជាកន្លែងគេលក់គ្រឿងសមុទ្រអីអញ្ចឹងណាហើយយើងចូលទិញនេះគ្រឿងសមុទ្រគាត់លក់នេះដាក់ថែមតកថែមអីទៅហើយយើងចេញទៅណាទៅកោះកុងក្រាឥឡូវយើងមកមើលគាត់មានអីគេខ្លះពូមានអីគេខ្លះពូឥឡូវនេះយើងបានទិញប្រគាយកទៅអាំងញ៉ាំហើយហើយបន្តមកទៀតយើងនឹងដើរទៅមកទិញអីផ្សេងផ្សេងទៀតដូចជាមឹកអីអញ្ចឹងណាអូនេះផ្សារគេណាអូដូចនៅលកគេនេះនៅម្លាក់ម្លាយណាស់ដល់ថានៅក្នុងទឹកណានៅក្នុងទឹកឃ្យូឌីឃ្យូឌីមកផ្សារគេអុយណូពីផៃណានេះមានសັບគ្រប់ហ្មងណាមកមកយើងនៅថានានេះដើមមានតែគេតនេហ្មងមកតែមកតែគឺរស់ស៊ីទាំងអស់ហើយមានសັບគ្រប់ដូចនៅផ្សារនៅលើកោកយើងចឹងអុយហៅអ៊ីសដាច់ងុយវាឈ្ងុយត្រីងៀតយល់ទេជុំអត់មានបកាពូយកទៅអស់បាត់ហើយមកថ្ងៃពេកយកទៅតាំងពីអានេះលក់មកមានត្រីបបែលទេ12000អានេះគេធ្វើអីបងហ្នឹងល្អហ្នឹងហើយអ៊ីអូជីសសសំភ័ក So good at this ហិនតៃយើងបានទិញត្រីឆ្ពង់មួយក្បាលសម្រាប់អាហារថ្ងៃត្រង់ហើយគាត់ក៏មានសេវាចម្អិនឲ្យពួកយើងផងដែរមកញ៉ាយើងដើរកាត់អាត្រីគេហាមមកញ៉ាហើយអីនោះគាត់ឃើញយើងមកទិញនេះគាត់ខំប្រឹងគាត់ទៅជៀនឲ្យអំពងឲ្យហើយគាត់យកមកឲ្យយើងទៅចដមែនតើហើយឆ្ងាញ់ណាស់ណែអង្គថៃបងកាមេរ៉ាមែនខ្ញុំណាក្ដៅនៅក្ដៅឡើយចិត្តល្អមែនតើបានមកដល់ឆ្នេរទី3ដែលមានអ្នកមកលេងច្រើនហើយល្បីជាងគេនៅកោះកុងក្រៅហ្នឹងអឺឥឡូវមកដល់នេះឆ្នេរទីឆ្នេរទី3ហ្នឹងបងហើយមកដល់នេះមានអារម្មណ៍ថាស្អាតមែនតើទឹកឡើងថ្លាហើយ3ពណ៌ទៀតហ្នឹងហើយហើយព្រឹកមិញហ្នឹងយើងជិះធ្វើដំណើរមកនេះតាមផ្លូវតតៃតាមផ្លូវកោះអណ្ដែតហ្នឹងដោយសារតែយើងសម្រាកនៅនោះអញ្ចឹងណាយើងតាមមកផ្លូវហ្នឹងវារៀងឆ្ងាយដែរដោយសារតែយើងចុះឈប់តាមផ្លូវពេលដែលយើងមកហ្នឹងចូលភូមិលំដំកោះសឡៅអីអីហ្នឹងចូលផ្សារលំដំអីតែយកអីយកមកញ៉ាំបាយថ្ងៃចុះយើងញ៉ាំបាយថ្ងៃនៅហ្នឹងទៅហ្នឹងញ៉ាំបាយថ្ងៃនៅហ្នឹងតែឥឡូវយើងទៅមើលឆ្នេរសិនហ៎ដើរលេងផ្លែផ្លែសាចាំញ៉ាំអានិយាយបានថានេះគឺជាលើកទី1របស់ពួកយើងមកលេងនៅលើកោះកងក្រៅហើយនេះគឺជាទេសភាពឆ្នេរទី3ដែលស្ថិតនៅលើកោះមួយនេះអ្វីដែលធ្វើឲ្យឆ្នេរមួយនេះមានភាពស្រស់ស្អាតគឺទឹកសមុទ្រមានពណ៌ខៀវស្រងាត់ហើយអ្នកទេសចរក៏អាចដើរទៅលេងទឹកជ្រោះដែលស្ថិតនៅខាងក្រៅឆ្នេរទី3នេះផងដែរអ
Temple. It's been a long, long morning. Yeah. ទៅណាខ្លះសុកមិញបានទៅកន្លែងច្រើនតាមផ្លូវមកហ្នឹងទៅឆ្នេរកោះបរាំងចូលផ្ទះអ្នកភូមិចូលទិញគ្រឿងសមុទ្រនេះមានដូចជាត្រីអីចឹងណាហ្នឹងហើយហើយម្ពងមកហើយនឹងបកានេះអឺហ៎ហើយមិញនឹងដើរមើលក្នុងភូមិគេមានផ្ទះ2 3ត្រត់ហើយតែឆ្នេរហ្នឹងហើយនៅលើឆ្នេរទី3នេះមានផ្ទះអ្នកភូមិមួយប៉ុន្តែគាត់នៅម្ចាស់ផ្ទះគាត់នៅអញ្ចឹងថ្ងៃនេះពិតជាសប្បាយចិត្តធ្វើអីបានច្រើនមែនតើអញ្ចឹងអបអរសាទរជាមួយគ្នាជាមួយវឌ្ឍនៈ Premium Beerសូមអរគុណដល់កន្លែង Eco Resort ដែលជាកន្លែងដែលពួកយើងបានស្នាក់នៅហើយក៏ជាកន្លែងដែលអ្នកអាចមកលំហែបានផងដែរសូមអរគុណទៅដល់ស្រាបៀរគ្រុឌនិងស្រាបៀរវឌ្ឍនៈដែលនៅជាមួយពួកយើងក្នុងពេលវេលាដ៏ល្អនេះសូមកុំភ្លេច check like និង subscribe នៅលើ channel របស់យើងហើយជួបគ្នានៅដំណើរកំសាន្តរបស់ពួកយើងនៅកោះផ្សេងទៀតជូនពរសុខភាពល្អជម្រាបលា